ខ្ញុំបាទដោយធ្វើការទំនាក់ទំនងមកខ្ញុំផ្ទាល់តែម្ដងដោយលេខទូរស័ព្ទនៅខាងក្រោមក៏បានឬក៏ឆាតចូលពេករបស់ខ្ញុំក៏បាន។